Bonjour à tous, bienvenue sur notre chaîne Apprendre avec moi ស្វាគមន៍អ្នកទាំងអស់គ្នាសាច់ជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយដូចជាសពមួយដងយើងតែងតែចូលមេរៀនថ្មីចូលចំណុចថ្មីនៅរៀនរាល់ថ្ងៃណាអញ្ចឹងចំណុចថ្មីរបស់មេរៀនរបស់យើងជាចំណុចចុងក្រោយដែលនិយាយអំពីនិយមសុជីវធម៌នៅប្រទេសបារាំងមកនិយមសុជីវធម៌នៅប្រទេសបារាំងអូខេតែចំណេះដឹងមិននេះគេធ្វើតែមួយសម្រាប់ចំណេះដឹងរបស់យើងអញ្ចឹងគេថា Vous avez un rendez-vous chez le médecin មានន័យថាអ្នកឯងមានការអញ្ជើញមួយឬក៏មានការណាត់មួយនៅផ្ទះពេទ្យឬក៏នៅពេទ្យអញ្ចឹងទៅនៅផ្ទះបញ្ជាក់បណ្ឌិតឬក៏នៅហ្នឹងហើយនៅផ្ទះលោកបញ្ជាក់បណ្ឌិតណាមួយអញ្ចឹងដែរអញ្ចឹង à 15 giờ មានន័យថានៅម៉ោង15ណាម៉ោង15នៅស្រុកយើងគឺម៉ោងប្រហែលម៉ោង3ណា Vous arriviez គេដាក់ថា A B C D អញ្ចឹងអ្នកនរគ្នាជ្រើសរើសមួយមកណាអញ្ចឹងខ្ញុំនឹងកែអ្នកនរគ្នាថាតើទៅមុនម៉ោង2ទៅមុនមានថាទៅមុនម៉ោង15នាទីឬក៏ទៅក្រោយម៉ោង15នាទីឬក៏ទៅដល់ម៉ោងតែម្ដងមានន័យថាទៅដល់ម៉ោង 14:45 មានថាទៅមុន15នាទីហើយទៅម៉ោង13ម៉ោង15នាទីមានថាទៅក្រោយ15នាទីឬក៏ម៉ោង15បានទៅដល់ម៉ោងអញ្ចឹងថាតើមួយណាត្រឹមត្រូវណាអានេះជានិយមរបស់គេណានិយមជីវធម៌នៅប្រទេសបារាំងអញ្ចឹងអានេះជាចំណេះដឹងទូទៅហើយចំណេះដឹងទូទៅអញ្ចឹងបើចង់ដឹងថាខ្លួនឯងធ្វើត្រូវខុសញ៉ាំមកខ្ញុំកែឲ្យមើលណាអូខេឬក៏អាចមកមើល Google មុនទៅចម្លើយមុនទៅអាចដឹងថាវាត្រូវខុសហើយណាមិនលំបាកទេឥឡូវអញ្ចឹងទី2គេថា je suis au restaurant avec un ami française à la fin du repas អូខេអញ្ចឹងខ្ញុំទៅឬក៏ខ្ញុំនៅ restaurant ខ្ញុំនៅភោជនីយដ្ឋាននេះជាមួយមិត្តបារាំងខ្ញុំម្នាក់ហើយចុងបញ្ចប់នៃអាហារឬក៏បន្ទាប់ពីញ៉ាំអាហារហើយ mon ami paye ណាអញ្ចឹងមិត្តភក្តិរបស់ខ្ញុំអ្នកចេញលុយ Je paye pour mon ami et pour moi ណាខ្ញុំចេញលុយឲ្យខ្លួនឯងផងហើយឲ្យមិត្តភក្តិរបស់ខ្ញុំផងណា Nous partageons l'addiction ណា l'addiction មានថាយើងចេញទាំងអស់គ្នាអូខេមានថាយើងចែកចេញទាំងអស់គ្នាឧទាហរណ៍ 100000 យើងចេញម្នាក់ 50000 ណា 10000 យើងចេញម្នាក់ 5000 ឧទាហរណ៍ណាអាហ្នឹងក្នុងន័យហ្នឹងអញ្ចឹងថាតើចម្លើយមួយណាត្រឹមត្រូវអូខេទី2ទី3គេដាក់ថា Je suis invité à manger chez des amis à cette heure j'arrive អញ្ចឹងខ្ញុំបានត្រូវបានគេអញ្ជើញទៅញ៉ាំអាហារនៅផ្ទះមកមិត្តភក្តិខ្ញុំណានៅម៉ោង7ថាតើខ្ញុំត្រូវទៅនៅម៉ោងប្រហែលអូខេដូចខាងលើដែរណាស្តីខាងលើដែរអញ្ចឹង un cadeau me donne un cadeau un ami me donne un cadeau មានថាមិត្តភក្តិខ្ញុំម្នាក់បានឲ្យអំណោយមួយដល់ខ្ញុំណាបានឲ្យអំណោយមួយដល់ខ្ញុំអញ្ចឹងខាងក្រៅគេថា je dis merci et je n'ouvre pas le cadeau ណាហើយខ្ញុំនិយាយថាអរគុណប៉ុន្តែខ្ញុំមិនបើកកាដូទេខ្ញុំមិនបើកអំណោយដែលគេឲ្យហ្នឹងទេទី2គេដាក់ថា je dis merci et j'ouvrir le cadeau ខ្ញុំនិយាយថាអរគុណហើយខ្ញុំនឹងបើកប្រអប់អំណោយនឹងមើលណាអញ្ចឹងតើមួយណាត្រឹមត្រូវអូខេអញ្ចឹងនេះជាលំហាត់របស់អ្នកគ្នាទៀតហើយធ្វើមកខ្ញុំកែអ្នកគ្នាមើលណាបើមិនធ្វើទេយើងទៅមុខទៀតណាអូខេអញ្ចឹងចូលដល់ទំព័រទី71 leçon 11មានន័យថាមេរៀនទី11ហើយចំណងជើងធំគេដាក់ថា s'il te plaît papa អូលឿនមក papa បានទេ papa please អង់គ្លេសណាអញ្ចឹងគេដាក់ថាសន្ទនាមកមានន័យថាជារួមកិច្ចបើកទំព័រនៃមេរៀនថ្មីរបស់យើងគឺជាការសន្ទនាអូខេអញ្ចឹងយើងឃើញរូបទី1សន្ទនាទី1គេដាក់ថា papa មានថាលោកប៉ា attends un peu ne dérange pas ton père il est occupé ចាំតិចកូនកុំតន់បខំប៉ាឯងពេកគាត់ពងតែរវល់ចាណាគាត់ពងរវល់ធ្វើអីចេះs'il te plaît papa cher écoutez-moi chérie écoutez-moi ណាpapa បណ្ដោចិត្តកូនណាស្ដាប់ខ្ញុំបន្តិចមកប៉ា
Qu'est-ce qu'il y a mình bài hai con mình ấy con je vais faire du football nhưng trong lên báo đó papa du football đánh báo je ne suis pas d'accord c'est pour les garçons bà đôi mình vô prớm đấy con bà đôi mình sọp tam của này nhé và bà toán nó rồi mẹp con pro thắc con allez s'il te plaît papa chérie je veux faire du football papa papa mà nôi cho con trong lên báo papa bon c'est d'accord chẳng đó con ở đấy đây merci papa con papa il y a quelqu'un mình là cái nền art nè il n'y a pas personne aujourd'hui ngày nay mình được so les cours de football pour les filles sont le mardi soir គួរលេងបាល់មានថាម៉ោងហាត់បាល់សម្រាប់នារីហ្នឹងគឺនៅយប់ថ្ងៃអង្គារណោះ Merci monsieur à mardi ចឹងអរគុណហើយលោកគ្រូយើងជួបគ្នាថ្ងៃអង្គារអូខេអញ្ចឹងក្នុងនេះជាអត្ថបទសន្ទនាមួយដែលនិយាយអំពីក្មេងស្រីម្នាក់គាត់ព្យាយាមបញ្ចុះបញ្ចូលប្រកបដើម្បីទៅលេងបាល់ណាហើយពួកគាត់បាននិយាយដែរថាសម្រាប់មនុស្សប្រុសឯងបាល់មិនមែនមនុស្សស្រីទេប៉ុន្តែគាត់កូនគាត់នៅព្យាយាមសុំទៅលេងទីបំផុតគាត់បានទៅលេងមែនអញ្ចឹងយើងចាំមើលសាច់យើងតទៀតដល់ថាតើគាត់បានពានរង្វាន់ឬគាត់បានហាត់អីអត់ណាអញ្ចឹងយើងចាំជួបគ្នាថ្ងៃស្អែកណា Merci à demain